បងនេះសកម្មភាពបងកំពុងទាញគ្រឹះគ្រឹះដែលបងគាត់កំពុងតែទាញប្រសេះបុកនេះអាហ្នឹងវាចូល8ម៉ែត្រដែរបងដោយសារតែជាក់ស្ដែងយើងតេស្តគ្រឹះ10ម៉ែត្រនៅប្លុកនេះយើងបុកទៅវានៅសល់ហ៎បងដោយសារតែដីនៅក្រោមរឹងណាមួយតើតងនឹងដីខាងលើនេះយើងឃើញរៀងជ្រាយជ្រាយភ្លៀងមករៀងដក់ទឹកដោយសារតែខាងលើនេះខ្ញុំរត់ក្រាលដីដីគ្រួសារថ្មីបងជាក់ស្ដែងដីក្រោមដីចាស់វាយើងចាក់យូរឆ្នាំហើយ យើងទៅតែសម្អាតហើយនឹងចូលការដ្ឋានយើងថ្មីបងសកម្មភាពទាញគ្រឹះបងទាញពីនោះមកចំមកដល់នេះយូរដែរហ្នឹងស្អាតដល់បងអើយទីតាំងក្រោយខ្នងចំហៀងឆ្វេងស្ដាំសិតតែទីតាំងល្អល្អនៅជុំវិញយើង។